ក្រុមការយុទ្ធដាក់យ៉ាងខ្ពស់ពីសំណាក់ក្រុមគ្រូពេទ្យជួយមកនោះប្រិមត្តទីមត្រីចឹងថ្ងៃនេះក៏ឃើញថាបញ្ចូលបន្ថែមគឺក្នុងចំណោម147យើងឃើញថាមានករណីថ្មីហ្នឹងគឺបានជាស្បោចំនួន4អ្នកបន្ថែមទៀតសម្រាប់ថ្ងៃទី23ខែកក្កដាឆ្នាំ2020